បងប្អូនយើងឮតែខ្ញុំធ្លាប់និយាយថាញ៉ាំទឹកច្រើនល្អញ៉ាំទឹកច្រើនជួយឲ្យស្បែកស្អាតញ៉ាំទឹកច្រើនសុខភាពល្អគឺគាត់ញ៉ាំយកហ្មងអញ្ចឹងគាត់សួរថាជិះពេលដែលខ្ញុំញ៉ាំច្រើនអញ្ចឹងទៅខ្ញុំនោមច្រើនដែរអញ្ចឹងតើខ្លួនយើងអាចទទួលបានជាតិទឹកគ្រប់គ្រាន់ដែរឬអត់ខ្លួនយើងគឺដូចជាគេហៅថាម៉ាស៊ីនអូតូអញ្ចឹងនៅពេលណាដែលយើងត្រូវការទឹកប៉ុន្មានគឺវាទុកប៉ុណ្ណឹងទឹកណាដែលយើងញ៉ាំចូលទៅហើយវាលើសវានឹងត្រូវបញ្ចេញមកវិញតាមរយៈតម្រងនោមរបស់យើងអញ្ចឹងបើសិនជាបងប្អូនរបស់យើងញ៉ាំទឹកច្រើននោមច្រើនអានឹងកុំបារម្ភគឺធម្មតាគឺខ្លួនយើងអាណាដែលប្រើអត់អស់គឺវានឹងបញ្ចេញមកខាងក្រៅហើយអញ្ចឹងមិនមែនជាសញ្ញាអីដែលអាក្រក់ទេណាបាទបងប្អូនទាំងអស់គ្នាតែផ្ទុយទៅវិញសួរថាតែគាត់តែញ៉ាំទឹកមួយមុខពិតជាធ្វើឲ្យស្បែករបស់យើងមានសំណើមមែនអត់វាជួយមួយផ្នែកប្រកបណាស់បើសិនជាយើងញ៉ាំទឹកអត់គ្រប់គ្រាន់ស្បែករបស់យើងវានឹងស្ងួតខ្វះជាតិទឹកហើយប៉ុន្តែផ្ទុយទៅវិញបើយើងញ៉ាំទឹកច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែបើខ្លួនយើងអត់មានជាតិប្រេងមួយមុខទៀតដែលគេហៅថាពពួក omega 3 ឬក៏ប្រភេទពួក fatty acid ដែលយើងញ៉ាំចូលតាមខ្លួនហ្នឹងឬក៏យើងលាបលេផ្ដល់សំណើមពីខាងក្រៅក៏ស្បែកយើងអាចទទួលបានសំណើមគ្រប់គ្រាន់ដែរពីព្រោះទឹកដែលទៅដល់ស្បែកហ្នឹងបើសិនជាស្បែករបស់យើងអត់ជិតល្អទេអត់មានសំណើមខាងលើទេគឺវានឹងហួតចេញទៅខាងក្រៅអស់ហើយបាទអរគុណច្រើន